ខ្ញុំមិនដឹងថាខ្ញុំបានធ្វើអ្វីដែលខុសឬត្រូវទេប៉ុន្តែខ្ញុំសូមចូលរួមសម្ដែងការសោកស្ដាយពីបញ្ហានេះក៏ប៉ុន្តែសូមកុំឲ្យទៅជួលហួសពីអ្វីដែលវាបានកើតជាក់ស្ដែងដែលខ្ញុំគណៈខ្ញុំនៅតែបន់ស្រន់ដល់ព្រះអង្គជ័យបោកចោលបារមីនៅទីនោះតាមកិច្ចកុំប៉ុណ្ណីជាមួយអាអ្នកដែលបំភ្លឺការពិតដំបូងខ្ញុំត្រូវការអ្នកខ្ញុំសូមចូលរួមសម្ដែងការសោកស្ដាយដែលបានកើតឡើង នៅខេត្តសៀមរាបគឺការឆេះប្រេតតំណាថ្ងៃនោះខ្ញុំកណ្ដាលខ្ញុំក៏នៅបន្តតាមដានជាមួយអបាខេតតាមរយៈអនឡាញនៃតំណាក់ដំបងនៅមុនម៉ោង 5 ភ្លឺសម្ដេចជវិរវាំងគង់សម្បល់បានតាក់ទងមកដើម្បីរៀបចំអធិភាពចាក់ទៅទីនោះឥឡូវបញ្ហានេះ គឺបកស្រាយត្រឹមតែកម្រិតនៃសេចក្តីប្រកាសរបស់ក្រសួងព្រះបរមរាជវាំងតកតងនឹងការឆេះប្រេតរៈនោះបាត់ហើយកុំទៅហួសពីនឹងដោយដែលពួកធ្មិលឥតសាសនាបកស្រាយពីខាងក្រៅថានេះគឺជាការរៀបចំមួយរបស់គណៈបព្វជិជន នៅរាជរដ្ឋាភិបាលខ្ញុំសូមប្រកាសណាខ្ញុំអំពាវនាវផ្ញើទៅប្រឡឹកថាបារមីព្រះអង្គជ័យព្រះអង្គចងអ្នកណាបកស្រាយខុសសូមឲ្យព្រះអង្គជ័យព្រះអង្គចងគុំត្រាប៉ុណ្ណីអាពួកអត់ដេរិឆានេះឲ្យសោះវាទៅជារដ្ឋាភិបាលជាអ្នកដុតវាទៅជាគណៈបព្វជិជនជាអ្នកដុត យ៉ាងទៅឥឡូវយើងអត់មានធ្វើអីកើតទេអានេះវាតោះវានៅក្រៅប្រទេសបើវាហ៊ានយាយហើយនៅក្នុងប្រទេសវាយខ្នោះហើយបាល់យកឥឡូវណាហើយមានផោះតាមពីតាអ្វីដែលរដ្ឋាភិបាលខ្លាចបំផុតគឺបានតរាយកើតឡើងការឆេះផ្ទះឆេះស្អីហើយថ្ងៃជាមួយគ្នានោះវានៅអាដែលស្ទឹងជួយរបស់យើងនេះអស់មកចេះតិចឥឡូវខ្ញុំដាក់ចេញជាសម្រួលត្រឡប់ទៅវិញ នៅទីក្រុងប៉ារីប្រមាណឆ្នាំមុនទៅចឹងឆេះអសរៈមន្ទីរមួយដែលមានតម្លៃជាង800លានដុល្លារហើយដែលមានអាយុប្រមាណ600ឆ្នាំជាងតើមកក្រុងទទួលខុសត្រូវរបៀបហ្នឹងឥឡូវចោទសួរចឹងតើគេចាប់បង្ខំឲ្យប្រធានាធិបតីមកក្រុងចុះចេញពីតម្លៃវាទៅជាចឹងណាហើយហេតុទៅសួរមកក្រុងទៅហើយនឹងបច្ចេកវិទ្យាទំនើបរបស់បារាំងក៏មិនអាច ផលិតអគ្គិភ័យក្នុងបានតែយើងគ្រប់គ្រងសភាពការតែប្រមាណម៉ោងឥឡូវបញ្ហាធំគឺបញ្ហាសម្រុកជួសជុលឡើងវិញហើយជួសជុលនេះគឺខ្ញុំបានអនុញ្ញាតតាំងពីមួយថ្ងៃក្រោយក៏ឆេះបញ្ហាធំគឺបញ្ហាការជួសជុលឡើងវិញហើយមិនមែនគ្រាន់តែជួសជុលឡើងកន្លែងឆេះទេ ឆេះនោះមិនឆេះតំណាក់ធំទេឆេះផ្នែកមួយតែមួយប៉ុន្តែឆេះកន្លែងណាក៏ដោយយើងមានការសោកស្ដាយពីបច្ចុប្បន្ននេះក៏ប៉ុន្តែសូមកុំឲ្យទៅជួលហួសពីអ្វីដែលវាបានកើតជាក់ស្ដែងដែលខ្ញុំគណៈខ្ញុំនៅតែបន់ស្រន់ដល់ព្រះអង្គជ័យព្រះអង្គចំបារមីនៅទីនោះតាមកិច្ចកុំប៉ុណ្ណីជាមួយអាអ្នកដែលបំភ្លឺការពិតឥឡូវដំណើរការជួសជុល តែសូមសម្ដេចជាវាងគង់រវល់ពលឿននៃការជួសជុលនេះរឿងរយរឿងកាក់មិនថាអស់ប្រមាណទេមិនខ្វល់ថាអស់ប្រមាណទេត្រូវតែធ្វើបរិយតំណៈនេះព្រោះបរិយតំណៈនេះគឺជាបរិយតំណៈដែលប្រកោណាបីដាប្រងបានគង់នៅទីនោះដើម្បីដឹកនាំតំបន់ស្វាយ័តនិងយកតំបន់ស្វាយ័តជាមូលដ្ឋានតស៊ូដើម្បីឯករាជ្យចេញពីបារាំង ដែលពេលនោះតំបន់ស្វាយ័តរួមមានសៀមរាបកំពង់ធំនិងបាត់ដំបងបាត់ដំបងប៉ុន្តែព្រះអង្គប្រថាប់គង់ប្រថាប់នៅបរិយតំណៈសៀមរាបគឺជាតំបន់ប្រវត្តិសាស្ត្រតំបន់ប្រវត្តិសាស្ត្រចឹងទេយើងមិនអាចនឹងឲ្យបាត់បង់ហើយយើងបានត្រួតត្រាចង្វាយខេត្តនៅជាប់ជាមួយនឹងព្រឹត្តិការណ៍នោះហើយបាញ់ ជួបគ្នាបញ្ជូនអាដែងព័ត៌មានជាបន្តបន្តមកបញ្ជូនតាមអនឡាញនៅអាដែងស្ថានភាពវិវត្តដល់ណាជួបគ្នាតាមទូរស័ព្ទប
bà lâm lá riêng cầm và thâm thương cha mối ơi sầm đạch thà sao cầm áo sầm đạch cung cầm áo cực tư bộ cát có chư đấy ta có ta ta lọc ở bên cát riêng cầm ra bài ca liêm liếp ta mới xong chú chú rê tụ bạc